អូខេខ្ញុំដឹងខ្ញុំបំផ្លាញលុយខ្លួនឯងអស់$12000នៅក្នុងមួយឆ្នាំដោយសារតែខ្វះនៅបទពិសោធន៍ក្នុងការគ្រប់គ្រងក៏ដូចជាសំចៃលុយលើពីនឹងទៀតគឺការវីដេអូខលហើយសំខាន់បំផុតនោះគឺការចាយលុយខ្ជះខ្ជាយក្នុងវីដេអូថ្ងៃនេះយើងមកមើលអំពីបទពិសោធន៍អាក្រក់របស់ខ្ញុំមិនតែប៉ុណ្ណឹងជួយអ្នកទាំងអស់គ្នាឲ្យរៀនអំពីបទពិសោធន៍អាក្រក់ទាំងអស់នេះហើយជៀសវាងផុតពីការធ្វើនៅកំហុសទាំងអស់នេះសួស្តីទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ ZelloTV ខ្ញុំ Zel បាទនេះជាលើកទី1ដែលអ្នកនរគ្នាមើលវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like ឬមួយក៏ follow ហើយដាក់ cipher នៅក្នុង Facebook សម្រាប់អ្នកដែលមើលនៅក្នុង YouTube វិញសូមចុច subscribe ហើយកុំភ្លេចបើក notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរៀងរាល់សប្តាហ៍មុនពេលដែលខ្ញុំបន្តទៅកាន់វីដេអូរបស់យើងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានេះមិនមែនជាការអួតទេព្រោះថាវាជារឿងមួយដែលអាម៉ាស់បំផុតសម្រាប់ខ្ញុំហើយសូម្បីតែគ្រួសាររបស់ខ្ញុំក៏ខ្ញុំនៅលាក់បាំងរឿងនេះជាមួយពួកគាត់ដែរអញ្ចឹងហើយថ្ងៃនេះខ្ញុំគិតថាបើសិនជាចាំធ្វើការចែកម្លែកយើងចែកលេខទាំងអស់គ្នាអញ្ចឹងខ្ញុំបានចេញធ្វើការតាំងពីមុនខ្ញុំរៀនចប់បើនិយាយទៅគឺក្នុងឆ្នាំទី1បានន័យថានៅពេលដែលខ្ញុំរៀនចប់ខ្ញុំមានបទពិសោធន៍ធ្វើការច្រើនឆ្នាំរួចហើយវាផ្ដល់ផលវិជ្ជមានឲ្យខ្ញុំក្នុងការឡើងឋានៈខ្ពស់លឿនហើយនឹងការឡើងប្រាក់ខែខ្ពស់លឿនវាអត់ខុសពីអ្វីដែលខ្ញុំព្រៀងទុកទេក្នុងឆ្នាំ2018ខ្ញុំបានឡើងឋានៈមួយដែលអ្នកនៅក្នុង media ក៏ដូចជា advertising agency ស្គាល់ថា digital account manager ដែលវាof course ជួយឲ្យខ្ញុំរកបានចំណូលលើសពី$1000នៅក្នុងមួយខែតាមក្បួនចាស់រកបាន$1000នៅមួយខែបានន័យថារកបាន$12000ក្នុងមួយឆ្នាំហើយប្រាក់ខែរបស់ខ្ញុំទាំងអស់ខ្ញុំវេចូលពីក្រុមហ៊ុនរបស់ខ្ញុំមកកាន់ account saving របស់ខ្ញុំដែលខ្ញុំបង្កើតជាមួយ ABA នៅក្នុងខែ1ឆ្នាំ2019ខ្ញុំទៅមើល account ហ្នឹងហើយខ្ញុំឃើញថានៅក្នុង account ហ្នឹងគឺសល់0បានន័យថាខ្ញុំបានខាតអស់$12000ពីចំណូលរបស់ខ្ញុំនៅក្នុងប្រាក់ខែហ្នឹងតើលុយទាំងអស់ហ្នឹងទៅណាអូខេលុយហ្នឹងហូរចេញទៅ3កន្លែងផ្សេងគ្នា 50% ខ្ញុំចំណាយទៅលើការវិនិយោគខុសខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តយកលុយដែលរកបានទៅរកស៊ីនេះរកស៊ីនោះមុខរបរតូចដែលអត់មានគម្រោងព្រៀងទុកមុនរឿងទាំងអស់ហ្នឹងវាកើតឡើងមួយឆ្នាំមុនមិនមែនឥឡូវទេឥឡូវខ្ញុំគិតមុនពេលខ្ញុំធ្វើប៉ុន្តែកាលពីឆ្នាំ2018ខ្ញុំនៅក្មេងហើយខ្ញុំអត់សូវយល់អំពីកលឹះនៃការរកស៊ីប្រមាណទេអញ្ចឹងហើយខ្ញុំសម្រាប់ចិត្តខុសច្រើនមែនទែនការរកស៊ីខាត់បងទាំងអស់នោះរួមមានហាងកៅអៅដែលមិត្តភ័ក្តិរបស់ខ្ញុំដឹងទាំងអស់មិនត្រឹមតែខាត់បងនៅលុយដើមទេខ្ញុំបង្កើតនៅបំណុលមួយចំនួនជាមួយនឹងក្រុមគ្រួសារមិត្តភ័ក្តិក៏ដូចជាក្រុមហ៊ុនមេក្រូហិរញ្ញវត្ថុផងដែរសំណាងល្អដែរខ្ញុំដោះស្រាយវាអស់ប៉ុន្តែវាធ្វើឲ្យខ្ញុំចំណាយលុយមួយចំនួនធំរបស់ខ្ញុំទៅលើបញ្ហាទាំងអស់ហ្នឹងក្រៅពីនោះខ្ញុំក៏បើកនៅកូន media agency ដែលចំណាយនៅ equipment មួយចំនួនការជួល office លុយដើមដើម្បីជួល outsourcing ចំណាយលុយទិញ equipment ដូចជា computer ថ្មីទូរស័ព្ទថ្មី camera ថ្មីលើពីនោះទៀតខ្ញុំក៏ឆ្លៀតចង់បើកនៅហាងអាហារតូចមួយដែរខ្ញុំមិនដឹងថាខ្ញុំគិតអីដែលខ្ញុំគិតថាលុយប្រហែល1000របស់ខ្ញុំនឹងអាចទៅរកស៊ីដល់ប៉ុណ្ណឹងបានប៉ុន្តែនិយាយទៅមុខរបរទាំង3 4ហ្នឹងគឺខាតទាំងអស់20% ទៀតចំណាយទៅលើគ្រួសារសំណាងអាក្រក់អីនៅក្នុងឆ្នាំ2018ជាឆ្នាំមួយដែលពិបាកបំផុតសម្រាប់គ្រួសាររបស់ខ្ញុំមានការបាត់បង់ច្រើនហើយក៏តម្រូវឲ្យមានការចាយច្រើនដែរទាំងខ្ញុំផ្ទាល់ទាំងប៉ាម៉ាក់ក៏ដូចជាទាំងបងប្រុសខ្ញុំពួកយើងចំណាយច្រើនមែនទែនទៅលើគ្រួសាររបស់យើងទាំងអស់20% ទៀតចំណាយទៅលើ lifestyle ផ្ទាល់ខ្លួនរបស់ខ្ញុំវាតាក់ទងជាមួយនឹងអ្វីដែលខ្ញុំបានលើកឡើងខាងដើមគឺការចាយខ្ជះខ្ជាយទាំងអស់នោះរួមមានបងសមាជិក gym ការទិញកៅអៅទិញស្បែកជើងដោយអ្នកនរគ្នាបើសិនមិត្តភក្តិរបស់ខ្ញុំគាត់នឹងដឹងថាខ្ញុំជាស្បែកជើងមើលខ្លួនឯងមកកណោទៀតនៅកន្លែងនេះមានបាច់បង្ហាញខ្ញុំចាយទៅលើចំនួនរបស់ទាំងអស់ហ្នឹងច្រើនហើយក៏ដូចជាការចាយវាប្រចាំថ្ងៃទាំងការហូបបាយពេលថ្ងៃហូបបាយពេលយប់ខាងក្រៅការផឹកកាហ្វេ brand ខ្ញុំធ្វើការផ្នែក media ក៏ដូចជា marketing ខ្ញុំជួបភ្ញៀវច្រើនហើយដើម្បី build better relationship ខ្ញុំចូលចិត្តជាអ្នកដែលចំណាយលុយទៅលើការញ៉ាំទាំងអស់នោះនៅពេលដែលយើងជួបគ្នាទាំងអស់ហ្នឹងសិតតែលុយទាំងអស់10% បន្ថែមទៀតខ្ញុំចំណាយទៅលើ self development ដែលជាចំណុចមួយចំនួនដែលខ្ញុំ proud of គឺខ្ញុំចូលចិត្តធ្វើការ take online class លុយទាំងអស់ហ្នឹងគឺខ្ញុំយកទៅ pay នៅលើ class មួយចំនួនដែលខ្ញុំទិញហើយធ្វើការរៀន online ដែលមានដូចជា Facebook Google Academy Skillshare ហើយ Udemy ជាដើមគិតជាសាច់លុយ$12000បាត់អស់ហើយតែខ្ញុំពិតជាបាត់លុយទាំងអស់ហ្នឹងពិតមែនអត់ចម្លើយគឺ
មួយចំនួនធំបាត់មែនហើយក៏ប៉ុន្តែអ្វីដែលខ្ញុំបានត្រឡប់មកវិញគឺទី1គឺបបពិសោធន៍អាជីវកម្មដែលខ្ញុំបរាជ័យទាំងអស់នោះគឺផ្ដល់ឲ្យខ្ញុំវិញនៅបបពិសោធន៍ជាច្រើនឥឡូវខ្ញុំដឹងច្រើនជាងមុនតាក់ទងអំពីការវិនិយោគដឹងច្រើនជាងមុនអំពីគម្រោងនៃការរៀបចំអាជីវកម្មផ្ទាល់ខ្លួនខ្ញុំទទួលបានបបពិសោធន៍ក្នុងការទិញរបស់សម្រាប់យកមកផ្គត់ផ្គង់អាជីវកម្មទិញរបស់ណាដែលល្អហើយមានចំណុចតូចៗមួយចំនួនដែលបើសិនជាខ្ញុំអត់បានខ្ជិះខ្ជាយលុយទាំងអស់ហ្នឹងទៅលើអាជីវកម្មចាស់ៗរបស់ខ្ញុំក៏អត់បានរៀនពីវាទាំងអស់មកត្រឡប់មកវិញដែរក៏ត្រូវបញ្ជាក់ផងដែរថាអាជីវកម្មដែលខ្ញុំវិនិយោគទាំងអស់នោះខ្ញុំនៅតែមានកម្មសិទ្ធិបញ្ញាចឹងហើយទោះបីជាយ៉ាងណាក៏វាអត់បាត់ 100% ដែរដូចជាហាងកៅអៅជាដើមសលាបំពាក់នៅក្នុងហាងហ្នឹងខ្ញុំនៅតែមានអេវ៉ាន់ដូចជាគ្រឿងប្រើប្រាស់ក្នុងហាងថាម៉ាស៊ីនត្រជាក់ប្រដាប់ព្យូកៅអៅ everything ខ្ញុំនៅតែមានអ្វីដែលខ្ញុំនៅតែមានតាក់ទងជាមួយនឹងអាជីវកម្មទាំងអស់នោះគឺគេឈ្មោះរបស់អាជីវកម្មក៏ដូចជាអតិថិជនមួយចំនួនធំឥឡូវគាត់ខ្លាចជាមិត្តភ័ក្តិគាត់ខ្លាចជា network នៅក្នុង social media របស់ខ្ញុំនៅតែអាចតាក់ទងទៅគាត់ជជែកជាមួយគាត់ម្ដងម្កាលសួរពួកគាត់ថាតើរំលឹកពីអនុស្សាវរីយ៍ចាស់ហើយក៏នៅតែអាចបន្តលក់នៅផលិតផលផ្សេងក៏ដូចជាណែនាំពួកគាត់អំពីអាជីវកម្មក៏ដូចជាសេវាកម្មផ្សេងរបស់អាជីវកម្មបច្ចុប្បន្នរបស់ខ្ញុំឬមួយក៏ការងារបច្ចុប្បន្នរបស់ខ្ញុំផងដែរតាក់ទងនឹងចំណុចមួយហ្នឹងផងដែរគឺ network បបពិសោធន៍ទាំងអស់នោះការចំណាយទាំងអស់នោះផ្ដល់ឲ្យខ្ញុំមកវិញនៅ network មួយចំនួនធំដែលជួយក្នុងការងារបច្ចុប្បន្នរបស់ខ្ញុំច្រើនមែនតើមួយទៀតសំខាន់ផងដែរគឺបបពិសោធន៍ការងារនៅក្នុង portfolio មួយចំនួនធំរបស់ខ្ញុំគឺមកអំពីការងារក៏ដូចជាអាជីវកម្មបែប media ផ្ទាល់ខ្លួនរបស់ខ្ញុំរឿងរ៉ាវទាំងអស់ហ្នឹងកើតឡើងនៅឆ្នាំ2018សួរថាចុះឆ្នាំទៅតើមានអ្វីកែប្រែខ្លះខ្ញុំរៀនពីបបិសោតបរាជ័យទាំងអស់នោះហើយខ្ញុំស្វែងរកនៅទម្លាប់អាក្រក់របស់ខ្ញុំហើយខ្ញុំព្យាយាមកែប្រែហើយលទ្ធផលមកវិញគឺ yes ខ្ញុំទទួលបានលទ្ធផលល្អជាងមុនខ្ញុំសំលុយបានច្រើនជាងមុនខ្ញុំវិនិយោគទៅលើរឿងដែលត្រឹមត្រូវបានច្រើនហើយខ្ញុំគ្រប់គ្រងហិរញ្ញវត្ថុរបស់ខ្ញុំបានល្អជាងមុននៅក្នុងឆ្នាំ2019តែខ្ញុំធ្វើអ្មេចទី1គឺខ្ញុំត្រូវទទួលយកកំហុសខ្លួនឯងភាពបរាជ័យធ្ងន់បំផុតរបស់ខ្ញុំគឺខ្ញុំអត់ស្ដាប់បងខ្ញុំអត់ស្ដាប់ម៉ាក់ខ្ញុំប៉ាខ្ញុំហើយអត់ស្ដាប់ដៃគូអាជីវកម្មរបស់ខ្ញុំនៅពេលដែលពួកគាត់និយាយថាការចាយវារបស់ខ្ញុំខ្ជះខ្ជាយការវិនិយោគរបស់ខ្ញុំទៅលើអាជីវកម្មគឺអត់ត្រឹមត្រូវហើយខ្ញុំទិញអីវ៉ាន់ច្រើននៅពេលដែលខ្ញុំព្រមទទួលស្គាល់កំហុសទទួលស្គាល់ការប៉ັດទាំងអស់នោះអ្វីគ្រប់យ៉ាងផ្លាស់ប្ដូរខ្ញុំចាប់ផ្ដើមកាត់បន្ថយចំណាយដែលអត់ប្រយោជន៍ចោលដូចជាការផឹកកាហ្វេ brand ឥឡូវខ្ញុំទិញកាហ្វេឲ្យឆុងខ្លួនឯងក៏ប៉ុន្តែខ្ញុំនៅតែញ៉ាំកាហ្វេហាងម្ដងម្កាលជាពិសេសនៅពេលដែលភ្លាមស្វែងរកកាហ្វេដែលខ្លួនឯងធ្វើខ្លួនឯងអត់ទាន់ឬមួយក៏ទៅជួបភ្ញៀវពេលខ្លះក៏យើងចង់ refresh អារម្មណ៍របស់យើងផ្ទាល់ផងដែរខ្ញុំលែងទិញកាវច្រើនជាងមុនហើយខ្ញុំក៏លែងទិញស្បែកជើងច្រើនជាងមុនដែរមិនត្រឹមប៉ុណ្្នឹងទេខ្ញុំរៀបចំគម្រោងនៃការចាយផ្ទាល់ខ្លួនរបស់ខ្ញុំជាជាងការយកលុយទាំងដល់ទៅវិនិយោគទៅលើអាជីវកម្មផ្សេងខ្ញុំស្វែងរកបបពិសោធន៍ក៏ដូចជាបង្កើននៅបបពិសោធន៍ជាមួយនឹងការងារដែលខ្ញុំធ្វើប្រចាំថ្ងៃខ្ញុំធ្វើការស៊ូហើយខ្ញុំរៀនអំពីអាជីវកម្មនឹងមុនពេលដែលខ្ញុំធ្វើការវិនិយោគហើយផ្ដោតទៅលើការសន្សំជាច្រើនជាងការវិនិយោគបើនិយាយទៅគឺ set short term goal ពីមុនមកខ្ញុំអត់មាន short term goal ទេអ្វីដែលខ្ញុំចង់ធ្វើគឺខ្ញុំចង់រ៉ាន់អាជីវកម្មមួយដែលជោគជ័យខ្ញុំមិនចង់អ្នកទាំងអស់គ្នាគិតខុសទេ goal របស់ខ្ញុំគឺមិនមែនចង់ success ទៅលើការរកលុយអ្វីដែលខ្ញុំចង់ធ្វើគឺខ្ញុំចង់ grow business មួយដែលអាចជួយសង្គមបានចង់បង្កើតអាជីវកម្មមួយដែលផ្ដល់ផលប្រយោជន៍ឲ្យសង្គមហើយខ្ញុំអាចរក profit បានច្រើនតែខ្ញុំអត់ខ្វល់ប៉ុន្តែ goal មួយហ្នឹងវានៅធំពេកដែលវាអត់ច្បាស់អញ្ចឹងហើយដែលវាធ្វើឲ្យខ្ញុំវិនិយោគទៅលើរឿងជាច្រើនហើយខ្ញុំប្រើច្រោះការវិនិយោគច្រើនជាងការគិតខ្ញុំផ្លាស់ប្ដូរទម្លាប់ទាំងអស់ហ្នឹងដោយផ្ដោតទៅលើ short term goal ច្រើនជាង short term goal របស់ខ្ញុំបច្ចុប្បន្នគឺព្យាយាមសល់ឲ្យបានកាន់តែច្រើនហើយស្របពេលជាមួយគ្នានឹងដែរសិក្សាអំពីអាជីវកម្មដែលខ្ញុំចង់បង្កើតហ្នឹងរហូតដល់ពេលណាមួយដែលខ្ញុំគិតថាខ្ញុំ ready ក្នុងការបង្កើតអាជីវកម្មនៅសាជាថ្មីខ្ញុំមានទាំង funding ខ្ញុំមានទាំងបបិសោតខ្ញុំមានទាំង resource ស្វែងរក technology មួយចំនួនដែលអាចជួយក្នុងការសន្សំចែកក៏ដូចជាគ្រប់គ្រងហិរញ្ញវត្ថុរបស់អ្នកទាំងអស់គ្នាសម្រាប់ខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យប្រើកម្មវិធីមួយឈ្មោះថា spending គឺជាកម្មវិធីមួយដែលមិត្តភក្តិល្អរបស់ខ្ញុំម្នាក់បានណែនាំឲ្យខ្ញុំប្រើវាជួយអ្នកទាំងអស់គ្នាក្នុងការដាក់ការបញ្ចូលចំណូលបញ្ចូលចំណាយរបស់អ្នកទាំងអស់គ្នាហើយវាជួយធ្វើការគណនាលុយប្រចាំថ្ងៃក៏ដូចជាប្រចាំខែរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏អាចបន្តចំណូលចូលទៅកាន់ខែក្រោយបានដែរកម្មវិធីនឹង free ទេថែមពីនឹងទៀតអ្នកទាំងអស់គ្នាគួរសួរអ្នកដែលមានបទពិសោធន៍
អ្នកដែលមានភាពជោគជ័យក្នុងការសំលុយពីមុនមកសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអៀនច្រើនហើយខ្ញុំខ្មាស់គេក្នុងការសួរអញ្ចឹងហើយខ្ញុំក៏ចូលទៅក្នុង YouTube ហើយខ្ញុំ search ថា financial saving tip អ្វីដែលខ្ញុំរកឃើញ change my life ខ្ញុំស្វែងរកឃើញ YouTuber មួយឈ្មោះអាចារ្យដាំងហើយគាត់ជា YouTuber ស្រីម្នាក់ដែលគាត់ open mind មែនទែនក្នុងការចែករំលែកនៅបទពិសោធន៍ក្នុងការសំលុយរបស់គាត់នៅពេលអ្នកនរគ្នាមើល content បែបនេះដែលផ្ដល់នៅព័ត៌មាន very specific ជូនដល់អ្នកទាំងអស់គ្នាវាជួយអ្នកទាំងអស់គ្នាបង្កើននៅកលឹះក៏ដូចជាបង្កើននៅ motivation មួយចំនួនក្នុងការសំលុយក៏ដូចជាចាប់ផ្ដើមគិតគូរអំពីហិរញ្ញវត្ថុរបស់អ្នកទាំងអស់គ្នាឡើងវិញអូខេយើងនិយាយគ្នាមកស្ទូធំឲ្យតើអ្វីទៅគឺជាសាររបស់ខ្ញុំនៅក្នុងវីដេអូថ្ងៃនេះទី1ភាពមានបានរបស់អ្នកទាំងអស់គ្នាមិនសំដៅទៅលើលុយដែលអ្នកទាំងអស់គ្នារកបានទេក៏ប៉ុន្តែសំដៅទៅលើលុយដែលអ្នកទាំងអស់គ្នាសល់វិធីសាស្ត្រក្នុងការកណនាលុយដែលអ្នកទាំងអស់គ្នាមានគឺយកលុយដែលអ្នកទាំងអស់គ្នារកបាននៅដើមខែដកជាមួយលុយដែលអ្នកទាំងអស់គ្នានឹងចំណាយនៅក្នុងខែហ្នឹងលទ្ធផលគឺស្មើនឹងលុយដែលអ្នកទាំងអស់គ្នាមាននៅក្នុងខែនេះយកលុយនឹងទៅបូកជាមួយលុយទាំងអស់គ្នាមាននៅខែមុនហ្នឹងជាលុយដែលអ្នកទាំងអស់គ្នាមានទាំងអស់ក្នុងពេលបច្ចុប្បន្នទី2នរណាម្នាក់ក៏ធ្លាប់មានវិបត្តិហិរញ្ញវត្ថុដែរខ្ញុំជឿថានរណាម្នាក់នៅក្នុងជីវិតតែងតែប្រោកម្ដងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែជួបជាមួយនឹងវិបត្តិហិរញ្ញវត្ថុក្នុងពេលបច្ចុប្បន្ននេះខ្ញុំដឹងថាអ្នកណាកំពុងតែពិបាកចិត្តក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាកំពុងតែស្វែងរកដំណោះស្រាយហើយកំពុងតែប្រឹងប្រែងព្យាយាមធ្វើការជឿខ្ញុំមកកិច្ចការបន្ទាប់របស់អ្នកទាំងអស់គ្នាកំពុងតែស្វែងរកអ្នកទាំងអស់គ្នាដូចគ្នាទី3មិនថាអ្នកទាំងអស់គ្នាធ្លាប់ខ្ជះខ្ជាយខ្លាំងប៉ុណ្ណាទាំងអស់ទេនៅចុងបញ្ចប់អ្នកទាំងអស់គ្នានឹងទទួលបានបទពិសោធន៍ល្អមិនថាបទពិសោធន៍នោះស្រស់ស្អាតឬមួយក៏អាក្រក់នោះទេវាជាបទពិសោធន៍ដ៏ល្អដូចគ្នាបើសិនជាខ្ញុំអត់បង្កើតកំហុសច្រើនប៉ុណ្ណឹងកាលពីឆ្នាំ2018ទេខ្ញុំក៏អត់បានកែប្រែនៅក្នុងឆ្នាំ2019ដែរខ្ញុំសង្ឃឹមថាវីដេអូថ្ងៃនេះអាចចែករំលែកនៅអ្វីមួយដែលវិជ្ជមានជូនទៅកាន់អ្នកទាំងអស់គ្នាក្នុងអំឡុងពេលដែលកំពុងតែពិបាកនេះបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមចុច like ហើយ comment ប្រាប់ខ្ញុំនៅខាងក្រោមថាតើវីដេអូនេះអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើបន្ថែមទៀតសូមកុំភ្លេចចុច like ឬមួយក៏ follow ហើយដាក់ C4 នៅក្នុង Facebook សម្រាប់អ្នកដែលមើលនៅក្នុង YouTube សូមចុច subscribe ហើយបើក notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរៀងរាល់សប្តាហ៍ខ្ញុំជួបអ្នកទាំងអស់គ្នាក្នុងវីដេអូសប្តាហ៍ក្រោយ